ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញជូនពីរបៀបធ្វើពុទ្រាឆឹងហើយទាំងអស់នេះគឺជាគ្រឿងផ្សំដែលខ្ញុំមានជាដំបូងនេះខ្ញុំមានពុទ្រាខ្មែរជាប្រភេទពុទ្រាក្រៀមចំនួន600ក្រាមហើយពុទ្រានេះគឺខ្ញុំយកមកពីស្រុកខ្មែរដោយសារតែខ្ញុំដាក់អាវ៉ាន់មកពីស្រុកខ្មែរអញ្ចឹងទៅខ្ញុំស្គាល់អ្នកលក់ពុទ្រាឆឹងនៅស្រុកខ្មែរចុះខ្ញុំសុំទិញជាពុទ្រាក្រៀមដែលគេសម្រាប់ទុកឆឹងហ្នឹងចំនួន600ក្រាមយកមកសម្រាប់ឆឹងខ្លួនឯងចាឲ្យសម្រាប់រសជាតិពុទ្រាហ្នឹងគឺថាជូរជ្រះតែម្ដងហើយស្ករត្នោតនេះខ្ញុំប្រើចំនួន600ក្រាមដូចនឹងពុទ្រាដែរដោយសារតែពុទ្រាយើងដែលយកមកហ្នឹងគឺមានរសជាតិជូររៀងខ្លាំងណាដូច្នេះយើងត្រូវការប្រើស្ករត្នោតក៏រៀងច្រើនដែរដើម្បីកាត់ជាតិជូរអំបិលចំនួន1ស្លាបព្រាកាហ្វេចា៎ឥឡូវនេះគ្រឿងផ្សំរបស់យើងមានគ្រប់អស់ហើយឥឡូវខ្ញុំចាប់ផ្ដើមទៅឆឹងពុទ្រាដើម្បីបង្ហាញជូនអ្នកទាំងអស់គ្នាមើលណាចា៎ជាដំបូងយើងដាក់ខ្ទះឲ្យរៀងក្តៅបន្តិចមកហើយបន្ទាប់មកចាំយើងយកស្ករត្នោតចាក់ចូលទៅក្នុងខ្ទះហ្នឹងហើយចំពោះស្ករត្នោតហ្នឹងក៏ខ្ញុំយកពីស្រុកខ្មែរដែរហើយគេទៅតកោឲ្យថ្មីថ្មីណាហើយចំពោះក្លិនស្ករត្នោតហ្នឹងគឺតែឈ្ងុយខ្លាំងតែម្ដងព្រោះឲ្យស្ករថ្មីណាចាំបន្ទាប់ពីដាក់ស្ករត្នោតចូលហើយអញ្ចឹងយើងរងចាំដល់វារលាយអស់សិនណាយើងកូរវារហូតដល់វាឡើងជាជើងក្រងសិនណាបន្ទាប់ពីស្ករយើងចាប់ផ្ដើមឡើងរាវបន្តិចហើយអញ្ចឹងខ្ញុំដាក់អំបិលចូលតែម្ដងហើយអំបិលនេះខ្ញុំប្រើ1ស្លាបព្រាកាហ្វេណាចា៎ឥឡូវនេះខ្ញុំបន្តកូរស្ករហ្នឹងរហូតដល់ឡើងក្រហមបន្តិចសិនណាហើយវាឡើងស្អិតដូចស្ករតាំងម៉ែបន្តិចសិនមិនខ្ញុំដាក់ពុទ្រាចូលចា៎ឥឡូវនេះស្ករយើងចាប់ផ្ដើមឡើងក្រហមហើយហើយឡើងស្អិតហើយខ្ញុំចាប់ផ្ដើមយកពុទ្រាក្រៀមមកចាក់ចូលទៅក្នុងស្ករហ្នឹងហើយយើងច្របល់ចូលគ្នាសព្វណាសម្រាប់ពុទ្រាឆឹងអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តផ្អែមដិតអ្នកទាំងអស់គ្នាដែរស្ករច្រើនជាងហ្នឹងណាសម្រាប់ដែលខ្ញុំប្រើ6ខាំហ្នឹងគឺអត់សូវផ្អែមខ្លាំងទេដោយសារតែពុទ្រាដែលខ្ញុំប្រើហ្នឹងគឺពុទ្រាជូរចាពុទ្រាយកមកពីស្រុកខ្មែរអញ្ចឹងទៅវាជូរខ្លាំងដូច្នេះខ្ញុំត្រូវប្រើស្កររៀងច្រើនហើយ6ខាំដែលខ្ញុំប្រើហ្នឹងក៏អត់សូវផ្អែមដែរពេលដែលយើងឆឹងហើយសម្រាប់ពុទ្រាឆឹងដែលខ្ញុំឆឹងហ្នឹងគឺខ្ញុំមិនអោយផ្អែមដិតខ្លាំងទេដោយសារតែខ្ញុំចង់យកពុទ្រាឆឹងហ្នឹងដាក់ក្រឡុកជាមួយនឹងអំបិលម្ទេសពេលដែលខ្ញុំញ៉ាំណាចាំបន្ទាប់ពីកូរជាមួយស្ករបានមួយសន្ទុះអញ្ចឹងខ្ញុំចាប់ផ្ដើមបន្ថែមទឹកកន្លះកូនចានហើយការបន្ថែមទឹកហ្នឹងគឺខ្ញុំអត់ចង់ឲ្យពុទ្រាហ្នឹងវាឡើងស្អិតខ្លាំងដូចស្ករតាំងម៉ែព្រោះអីពេលដែលយើងធ្វើឲ្យវាស្អិតខ្លាំងដូចស្ករតាំងម៉ែអញ្ចឹងយើងញ៉ាំក្រអស់ដាក់ចូលទៅក្នុងទូទឹកកកវានឹងឡើងរឹងដូច្នេះហើយខ្ញុំបន្ថែមទឹកបន្តិចដើម្បីឲ្យវាទន់ណាចាសម្រាប់ការឆឹងពុទ្រាមាន2ប្រភេទទេអ្នកទាំងអស់គ្នាយើងអាចឆឹងរបៀបឲ្យពុទ្រានឹងនៅផែកផែកណាក៏បានដែររបៀបបន្តាយបន្តាយទឹកទឹកណាហើយមួយទៀតយើងអាចឆឹងជាប្រភេទស្ងួតយើងឆឹងឲ្យស្ងួតដាច់ទឹកតែម្ដងណាចាឥឡូវនេះខ្ញុំបន្តកូរពុទ្រាយើងឲ្យវាចូលជាតិជាមួយនឹងស្ករបន្តិចទៀតសិនណាចាឥឡូវនេះពុទ្រាឆឹងយើងចាប់ផ្ដើមរួចរាល់ហើយអ្នកទាំងអស់គ្នាវាចូលជាតិជាមួយស្ករសពល្អហើយអញ្ចឹងណាចាហើយខ្ញុំនឹងចាប់ផ្ដើមបិទភ្លើងចោលដើម្បីដួសដាក់ចានបង្ហាញជូនអ្នកទាំងអស់គ្នាមើលណា
ចាហើយនេះគឺជាបត្រីឆឹងដែលយើងបានឆឹងបាញ់មិញណាអ្នកទាំងអស់គ្នាចាពណ៌វាឡើងក្រហមស្អាតតែម្ដងណាហើយសម្រាប់បត្រីឆឹងមួយមុខហ្នឹងគឺមានរសជាតិរាងជូរផ្អែមតិចតិចណាហើយខ្ញុំញ៉ាំខ្ញុំលាយជាមួយនឹងអំបិលម្ទេសហ្នឹងចាពេលដែលយើងដាក់ច្របល់ចូលគ្នាទៅវាបន្ថែមរសជាតិកាន់តែឆ្ងាញ់ណាចាឥឡូវនេះខ្ញុំយកសាប្រៀដូចបង្ហាញជូនអ្នកទាំងអស់គ្នាមើលអញ្ចឹងណាចាបត្រីឆឹងដែលខ្ញុំឆឹងហ្នឹងគឺថាវាស្អិតតែតែអញ្ចឹងណាខ្ញុំអត់ឆឹងជាប្រភេទស្ងួតដាច់ទឹកទេចាគឺឲ្យវារៀងតែតែអញ្ចឹងដើម្បីយើងទុកក្នុងទូទឹកកកបានយូរថ្ងៃហើយវាអត់សូវរឹងណាចាឥឡូវនេះបត្រីឆឹងដែលខ្ញុំបានឆឹងបង្ហាញជូនអ្នកទាំងអស់គ្នាមើលគឺថារួចរាល់ហើយអរគុណច្រើនសម្រាប់ការចូលមើលវីដេអូរបស់នាងខ្ញុំសូមជួយចុច Like និង Share ម្នាក់មួយផងបងប្អូនហើយជាពិសេសកុំភ្លេចជួយចុច Like នៅ Page របស់នាងខ្ញុំផងដែលមានឈ្មោះថាម្ហូបខ្មែរផ្ទះខ្ញុំណាចាសូមជួយចុច Like ម្នាក់មួយផងណាបងប្អូនណាអរគុណច្រើនជម្រាបលា